តាំងពីយូរយារណាស់មកហើយដែលពាក្យបរោះសម័យដើមតែងតែធ្វើការសាងសង់នៅបណ្ដាប្រាសាទបុរាណទាំងឡាយដើម្បីជាការគោរពទៅដល់ព្រះជាម្ចាស់ដែលជាជំនឿរបស់ពួកគេលើពីនេះទៅទៀតប្រាសាទទាំងនេះជាកន្លែងឧទ្ទិសដល់អាទិទេពពេលវេលាប្រកាសនិងការខិតខំប្រឹងប្រែងរបស់ពាក្យបរោះនៅក្នុងការសាងសង់ប្រាសាទសម្រាប់បូជាទាំងនេះប្រាសាទដែលសាងសង់ទាំងឡាយសុទ្ធតែមាននូវចំណុចពិសេសផ្សេងផ្សេងគ្នាមិនថាជារចនាបថដ៏ស្រស់ស្អាតដូចគេឬជាការសាងសង់ដ៏ប្លែកពីគេនោះទេជាបន្តទៅនេះគឺជាបញ្ជីនៃកម្ពុជាប្រាសាទទាំង10ដែលមានលក្ខណៈអស្ចារ្យដាច់គេនៅក្នុងពិភពលោកលោកអ្នកប្រកាសជាចង់ដឹងហើយថាប្រាសាទនោះជាប្រាសាទអ្វីខ្លះនិងនៅទីណាខ្លះដូច្នេះសូមអញ្ជើញតាមដានទស្សនាដូចតទៅទី1ប្រាសាទចេតាវណ្ណរាមាយ៉ារបស់ប្រទេសស្រីលង្កាចេតាវណ្ណរាមាយ៉ាគឺជាប្រាសាទចេតិយដែលមានទីតាំងនៅកន្លែងបាក់បែកមួយនៃតំបន់ចេតាវណ្ណានៅក្នុងទីក្រុងអនុរាតាពុរៈដ៏ពិសិដ្ឋរបស់ប្រទេសស្រីលង្កាប្រាសាទមួយនេះមានវិមាត្រប្រមាណជា 233,000 ម៉ែត្រការ៉េកម្ពស់122ម៉ែត្រគឺជាប្រាសាទចេតិយដែលមានកម្ពស់ខ្ពស់ជាងគេនៅសម័យបុរាណនិងមានបាតប្រាសាទទំហំ 5.6 ហិកតាប្រាសាទមួយនេះតំណាងឲ្យភាពមិនចុះសម្រុងគ្នារវាងនិកាយទាំងពីរនៅក្នុងព្រះពុទ្ធសាសនាអ្វីដែលកាន់តែពិសេសនោះគឺខ្សែឈាមដែលបានប្រើប្រាស់ដោយព្រះពុទ្ធត្រូវបានតម្កល់ទុកនៅក្នុងប្រាសាទមួយនេះទី2ប្រាសាទឋានសួគ៌របស់ប្រទេសចិនប្រាសាទឋានសួគ៌គឺជាសំណង់ប្រាសាទដ៏កម្រមួយស្ថិតនៅក្នុងភូមិអាគ្នេយ៍ចំណុចកណ្ដាលនៃទីក្រុងប៉េកាំងផ្ទៃដីរបស់ប្រាសាទនេះមានទំហំប្រមាណ 2.7 លានម៉ែត្រការ៉េប្រាសាទនេះត្រូវបានសាងសង់ឡើងជាង5សតវត្សរ៍មកហើយដោយរាជវង្សមេងដើម្បីជាការគោរពដល់មេឃាជាស្ដែងអធិរាជជីជីងនៅក្នុងសតវត្សរ៍ទី16បានសាងសង់ប្រាសាទបន្ថែម3ទៀតនៅជុំវិញប្រាសាទឋានសួគ៌ដែលរួមមានប្រាសាទព្រះទឹកនៅទិសខាងកើតប្រាសាទផែនដីនៅទិសខាងជើងនិងប្រាសាទព្រះច័ន្ទនៅទិសខាងលិចប្រាសាទនេះត្រូវបានចាត់ទុកថាជាវប្បធម៌និងប្រវត្តិសាស្ត្រដ៏ធំល្អល្អះរបស់ប្រទេសចិនទី3ប្រាសាទបូរូបូឌូរបស់ប្រទេសឥណ្ឌូនេស៊ីបូរូបូឌូឬបារាបូឌូគឺជាប្រាសាទរបស់ព្រះពុទ្ធសាសនាមហាយានប្រចាំសតវត្សទី9នៅក្នុងតំបន់មេកេលេងនៅក្នុងខេត្ត Central Java របស់ប្រទេសឥណ្ឌូនេស៊ីប្រាសាទមួយនេះត្រូវបានគេបោះបង់ចោលជាច្រើនពាន់ឆ្នាំរហូតមកទល់នឹងឆ្នាំ1814ទើបត្រូវបានគេរកឃើញប្រាសាទនេះសាងសង់ឡើងនៅក្នុងទម្រង់ដូចជាផ្កាឈូកដែលអណ្ដែតនៅលើបឹងដ៏ធំមួយដូចគ្នាទៅនឹងនៅពេលដែលព្រះពុទ្ធទ្រង់បានប្រសូតមកជាពិសេសគឺនៅក្នុងប្រាសាទនោះមានរូបចម្លាក់របស់ព្រះពុទ្ធចំនួន504អង្គទៀតផងប្រាសាទនេះត្រូវបានគេចាត់ទុកថាជាប្រាសាទដែលធំជាងគេនិងចាស់ជាងគេបង្អស់នៅក្នុងពិភពលោកទី4ប្រាសាទ Tiger's Nest Monastery របស់ប្រទេសបូតង់ប្រាសាទតាសាងផាល់ផាប់ Monastery ត្រូវបានគេនិយមហៅថាប្រាសាទបារោតាសាងឬគេហៅម្យ៉ាងទៀតថា Tiger's Nest គឺជាតំបន់សម្រាប់អ្នកកាន់ព្រះពុទ្ធសាសនានៅហិមាឡ័យនិងជាប្រាសាទដែលមានភាពលេចធ្លោខ្លាំងពីព្រោះតែមានទីតាំងនៅលើជ្រលងភ្នំបារោរបស់ប្រទេសបូតង់ប្រាសាទព្រះពុទ្ធសាសនាមួយនេះគឺជាប្រាសាទដែលលោកគ្រូធំ Guru Rinpoche ឬក៏អ្នកខ្លះបានចាត់ទុកលោកគឺជាព្រះពុទ្ធទី2មកធ្វើសមាធិប្រាសាទនេះត្រូវបានគេចាត់ទុកថាជាកន្លែងដ៏ប្រណិតបំផុតប្រចាំប្រទេសបូតង់ដោយសារតែមានទេសភាពជុំវិញគួរឲ្យចង់គយគន់ដ៏អស្ចារ្យទី5ទីសក្ការៈស្វេដេកុនរបស់ប្រទេសមីយ៉ាន់ម៉ា
ស្វេដាកុនឬមនុស្សមួយចំនួនហៅថា Golden Pagoda គឺជាប្រាសាទចេតដីស្រោបមាសដែលមានទីតាំងនៅក្នុងទីក្រុងយ៉ាគុនរបស់ប្រទេសមីយ៉ាន់ម៉ាទីសក្ការៈមួយនេះមានកម្ពស់99ម៉ែត្រស្ថិតនៅលើកូនភ្នំស៊ីងគូតារ៉ាភាគខាងលិចជាប់ជាមួយនឹងបឹងកាន់ដាវីជីប្រាសាទមួយនេះមានលក្ខណៈពិសេសដែលមានរចនាបថតុបតែងប្រកបទៅដោយមាសមានទម្ងន់ប្រមាណជាង9តោននៅក្នុងនោះមានគំនូរតួអង្គនិយាយអំពីទេវកថានិងរូបចម្លាក់គួរឲ្យទាក់ទាញជាច្រើនអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺព្រះសារីរិកធាតុរបស់ព្រះពុទ្ធចំនួន4ដែលរួមមានព្រះកេសាចំនួន8សរសៃផងដែរនោះក៏ត្រូវបានគេតម្កល់នៅក្នុងទីសក្ការៈបូជាមួយនេះផងដែរទី6ប្រាសាទស្រីរង្កាណាតស្វាមីរបស់ប្រទេសឥណ្ឌាប្រាសាទស្រីរង្កាណាតស្វាមីឬគេហៅថាប្រាសាទធីរូវ៉ារង្កាំគឺជាប្រាសាទសាសនាហិណ្ឌូសម្រាប់ឧទ្ទិសដល់ព្រះរង្កាណាថាដែលជាអតិទេពសាសនាហិណ្ឌូនិងព្រះវិស្ណុសម្រាប់អធិដ្ឋាននិងទទួលពរដល់អ្នកគោរពប្រតិបត្តិដល់អតិទេពប្រាសាទមួយនេះស្ថិតនៅលើផ្ទៃដីដ៏ធំល្វឹងល្វើយដែលមានទំហំប្រមាណជា 631,310 ម៉ែត្រការ៉េនិងមានកំពូលកម្ពស់ប្រមាណជា 72 ម៉ែត្រប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងស្រុកស្រីរង្កាំនៅក្នុងទីក្រុងទីរូឈូផាលីឬគេហៅថាទ្រីឈីនៅក្នុងប្រទេសឥណ្ឌាទន្ទឹមនឹងនោះដែរប្រាសាទមួយនេះមានការតាក់តែងជាពណ៌ចម្រុះដ៏ស្រស់ស្អាតដែលទាក់ទាញដល់ភ្ញៀវទេសចរខ្លាំងមែនទែនទី7ប្រាសាទប្រាបណ្ណន្ទរបស់ប្រទេសឥណ្ឌូនេស៊ីប្រាសាទខេនឌីប្រាបណ្ណន្ទគឺជាប្រាសាទសាសនាឥណ្ឌូដែលសាងសង់ឡើងនៅក្នុងសតវត្សទី10ស្ថិតនៅកណ្តាលកោះជ្វាប្រទេសឥណ្ឌូនេស៊ីដើម្បីឧទ្ទិសដល់ព្រះព្រហ្មព្រះវិស្ណុព្រះសិវៈនិងបង្ហាញអំពីជ័យជំនះនៃសាសនាហិណ្ឌូនៅលើកោះជ្វាប្រាសាទនេះមានកម្ពស់47ម៉ែត្រទំហំផ្ទៃដីប្រមាណជា17គីឡូម៉ែត្រនិងមានការបែងចែកជា3ផ្នែកសម្រាប់ព្រះនីមួយៗដែលបានរៀបរាប់ខាងលើជុំវិញប្រាសាទនេះមានការរចនាដោយចេតដីតូចៗចំនួនប្រមាណជា250ចេតដីទី8ប្រាសាទស្រីហាមិនដឺសាហិបរបស់ប្រទេសឥណ្ឌាប្រាសាទស្រីហាមិនដឺសាហិបត្រូវបានគេស្គាល់ម្យ៉ាងទៀតថាជា Golden Temple គឺជាទីសក្ការៈរបស់អ្នកកាន់សាសនាសិខដែលស្ថិតនៅក្នុងទីក្រុងអមរិសារបស់រដ្ឋប៉ុនចាបនៃប្រទេសឥណ្ឌាប្រាសាទមួយនេះមានលក្ខណៈពិសេសដោយមានបន្ទប់កញ្ចក់ដែលរចនាបថរបស់បន្ទប់នោះគឺមានរាងដូចជាឆាត់អញ្ចឹងដែរនៅក្នុងនោះក៏មានព្រះគម្ពីរសិខដែលមានឈ្មោះថា Grand Sahib ដែលតម្កល់ទុកនៅក្រោមកម្រាលមាសដែលតុបតែងទៅដោយត្បូងជាច្រើនគ្រាប់ផងដែរទី9ប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជាអង្គរវត្តគឺជាប្រាសាទតំណាងឲ្យប្រទេសកម្ពុជានិងជាវិមានសាសនាដ៏ធំជាងគេបង្អស់នៅក្នុងពិភពលោកហើយមានទំហំប្រមាណជា 1,620,600 ម៉ែត្រការ៉េដើមឡើយប្រាសាទនេះសាងសង់ឡើងសម្រាប់ឧទ្ទិសទៅដល់ព្រះវិស្ណុនៃអាណាចក្រខ្មែរបន្ទាប់មកក៏បានប្រែក្លាយទៅជាទីសក្ការៈព្រះពុទ្ធសាសនាទៅវិញនៅចុងសតវត្សទី12ប្រាសាទអង្គរវត្តត្រូវបានសាងសង់ឡើងដោយព្រះបាទសូរ្យវរ្ម័នទី2នៅក្នុងរាជធានីយសោធរបុរៈជាទឹកដីអង្គរបច្ចុប្បន្នស្ថិតនៅសតវត្សទី12ប្រាសាទអង្គរវត្តគឺជាស្នាដៃស្ថាបត្យកម្មដែលមានរចនាបថបុរាណដ៏កំពូលជាពិសេសប្រាសាទអង្គរវត្តបានរំលេចនៅលើទង់ជាតិរបស់ប្រទេសកម្ពុជាទៀតផងប្រាសាទមួយនេះគឺជាតំបន់ទេសចរដែលពេញនិយមបំផុតរបស់ប្រទេសកម្ពុជាទី10វត្តរុងខុនរបស់ប្រទេសថៃ
វត្តរុងខុនត្រូវបានជនបរទេសជាច្រើនស្គាល់រួចមកហើយថាជា White Temple ឬក៏ហៅថាប្រាសាទសស្ថិតនៅក្នុងខេត្តឈៀងរៃប្រទេសថៃប្រាសាទនេះត្រូវបានគ្រប់គ្រងដោយលោកឆាលឹមឆៃកូស៊ីតភីផាត់ដែលជាអ្នករៀបចំកសាងនិងបើកទទួលភ្ញៀវទេសចរឲ្យចូលទស្សនាតាំងពីឆ្នាំ1997ដោយមិនគិតថ្លៃឡើយប្រាសាទទាំងមូលត្រូវបានលាបពណ៌សដែលពណ៌នេះតំណាងឲ្យភាពបរិសុទ្ធរបស់ព្រះពុទ្ធប្រាសាទនេះមានលក្ខណៈពិសេសនៅត្រង់ផ្ទាំងកញ្ចក់មួយចំនួនដែលតំណាងឲ្យគតិបណ្ឌិតរបស់ព្រះពុទ្ធដែលបានបំភ្លឺសកលលោកទាំងមូល។